ចាប់ប្រមុខក្មេងស្រីអាយុ15ឆ្នាំម្នាក់នៅហាងខារ៉ាអូខេឌីអឹមបានសម្រេចចន់សង្ស័យមិនព្រមចេញមុខដោះស្រាយទើបភ្ញាក់ផ្អល់ដល់បងប្អូនអ្នកសាព័ត៌មានចន់សង្ស័យនៅថ្ងៃទី21/6ខែកក្កដាឆ្នាំ2021នៅយប់ថ្ងៃទី23ខែកក្កដាឆ្នាំ2021ភ្ញាក់ផ្អល់មួយបានកាត់ឡើងបន្ទាប់ពីបុរសរមុខការម្នាក់ ដែលគេស្គាល់ថាជាអ្នកគ្រប់គ្រងទូទៅនៅខារ៉ាអូខេឌីអឹមបានចាប់រំលោភក្មេងស្រីអាយុ15ឆ្នាំម្នាក់ជាបុគ្គលិកបានសម្រេចឲ្យគម្រាមមិនឲ្យប្រាប់ម្ដាយបើហ៊ានប្រាប់នឹងបញ្ឈប់ពីការងារទាំងកូនទាំងម្ដាយករណីចាប់រំលោភបានសម្រេចនេះបានកើតឡើងតាំងពីថ្ងៃទី17ខែកក្កដាឆ្នាំ2021នៅចំណុចខារ៉ាអូខេឌីអឹមតាមម្ដាយផ្លូវលេខ 210 កាយនឹងផ្លូវលេខ 183ស្ថិតក្នុងសង្កាត់ផ្សារដីពោ 3 ខណ្ឌទួ
ចំណែកម្ដាយនឹងកូនស្រីជាជនរងគ្រោះបានសំណុំពរចំពោះសមាជិកមេតាជួយស្រាវជ្រាវ ចំណែកម្ដាយនឹងកូនស្រីជាជនរងគ្រោះបានសំណុំពរចំពោះសមាជិកមេតាជួយស្រាវជ្រាវរកជនសង្ស័យដើម្បីចាប់យកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់